ើញណាណាណាក៏ដឹងថាចោលដែរពីព្រោះថាតាំងពីមិនទាន់រាប់ហើយគណៈបកប្រជាជនអ្នកថាកជបថាតាក្រុមប្រឹក្សាធរកលុញថាតាឥឡូវនេះគេនាំគ្នាថាតាមអញ្ចឹងគឺយើងជាប្រជាពលរដ្ឋសហគមន៍ជាតិអន្តរជាតិអង្គការក្រៅរដ្ឋាភិបាលអង្គទូតមហាអំណាចប្រទេសនានាក្នុងពិភពលោកដែលកម្មលទ្ធិប្រជាធិបតេយ្យគេថាអត់មានគណៈបកប្រជាជនជាអ្នកឆ្លោតទេជួយជួយទៅធម្មតាបងប្អូនចង់ឡើងថាឈ្នះមិនឈ្នះបាក់ទីមួយយើងដឹងខ្លួនយើងយើងដឹងថាគេប្រកាសនេះគឺប្រកាសតាមគណៈបកប្រជាជនទី2ហើយគេប្រកាសជាផ្ទុកការហើយបងប្អូនធម្មតាបោះឆ្នោតនៅក្នុងពិភពលោកយ៉ាងនេះនៅពេលណាដោយប្រកាសលទ្ធផលរបស់ឆ្នោតជាប្រកាសប្រទេសជាមិត្តទាំងឡាយក្នុងពិភពលោកតែងតែផ្ញើលិខិតមកអបអរសា